ឧបត្ថម្ភកម្មវិធីដោយ ACE មជ្ឈមណ្ឌលអូស្ត្រាលីសម្រាប់ការបណ្ដុះបណ្ដាលព័ត៌មានទី2គឺយើងងាកទៅមើលនៅសកម្មភាពមួយនៅកណ្ដាលទីក្រុងភ្នំពេញបាទគឺសាលា ACE បានប្រកាសរៀបចំពិធីរត់ប្រណាំងសប្បុរសធម៌ដើម្បីបរិស្ថាន Running for the Environment បាទមជ្ឈមណ្ឌលអូស្ត្រាលីសម្រាប់ការបណ្ដុះបណ្ដាលដែលគេស្គាល់ជាទូទៅថាជាសាលា ACE នោះបានប្រកាសរៀបចំពិធីរត់ប្រណាំងដើម្បីបរិស្ថាននៅថ្ងៃទី3ខែកញ្ញាឆ្នាំ2017ខាងមុខនេះនៅពហុកីឡដ្ឋានអូឡាំពិកចំពោះលោកអ្នកចង់ចូលរួមត្រូវទិញសម្បត្តិមួយសញ្ញាតម្លៃ20,000រៀលដោយទទួលបានអាវយឺតដ៏ស្រស់ស្អាតនិងឱកាសចាប់យករង្វាន់ផងដែរលោកម៉ៅស្រេងនាយកសាលា ACE អ្នករៀបចំពិធីរត់ប្រណាំងសប្បុរសធម៌នេះរំពឹងថានឹងមានមនុស្សប្រមាណជាង2000នាក់ដែលត្រូវចូលរួមនៅក្នុងព្រឹត្តិការណ៍នេះលោកបានបញ្ជាក់ប្រាប់សារព័ត៌មាន TNM នៅថ្ងៃទី19ខែសីហាឆ្នាំ2017នេះថាការរត់ប្រណាំងនៅលើកទី2ដែលរៀបចំដោយសាលា ACE នេះនឹងត្រូវផ្តោតទៅលើការថែរក្សាបរិស្ថាននៅក្នុងប្រទេសកម្ពុជាលោកបន្តទៀតថាមន្ត្រីជាន់ខ្ពស់នៃក្រសួងបរិស្ថានរួមនឹងក្រសួងអប់រំយុវជននិងកីឡានឹងចូលរួមក្នុងព្រឹត្តិការណ៍រត់ប្រណាំងនៅថ្ងៃទី3ខែកញ្ញាឆ្នាំ2017នេះផងដែរយើងសង្កេតឃើញថាហេតុអ្វីព្រឹត្តិការណ៍សប្បុរសធម៌ត្រូវរៀបចំក្រោមធានបទបរិស្ថាននាយកសាលា ACE លោកម៉ៅស្រេងបញ្ជាក់យ៉ាងដូចនេះថាយើងយល់ឃើញថាមានប្រជាពលរដ្ឋជាច្រើនដែលមានចំណេះដឹងផ្នែកបរិស្ថាននៅមានកម្រិតនៅឡើយបរិស្ថានសំខាន់ណាស់សម្រាប់ជីវិតរស់នៅរបស់មនុស្សយើងលោកម៉ៅស្រេងបន្តទៀតថាមន្ត្រីនៃក្រសួងបរិស្ថានក្រុងនឹងចែករំលែកចំណេះដឹងផ្នែកបរិស្ថាននេះនៅក្នុងព្រឹត្តិការណ៍នោះដែលយើងរំពឹងថានឹងទទួលបានអ្នកចូលរួមប្រមាណ2000នាក់តាមការអាងរបស់នាយកសាលាភាសាអង់គ្លេស ACE បានឲ្យដឹងបន្ថែមថាថាវិការដែលទទួលបានអំពីព្រឹត្តិការណ៍នេះនឹងត្រូវយកទៅទិញធុងសំរាមដែលសម្រាប់បែងចែកសំរាមហើយត្រូវចែកទៅតាមបណ្ដាសាលារៀននៅក្នុងរាជធានីនិងខេត្តផ្សេងៗក្នុងប្រទេសកម្ពុជាលោកអ្នកអាចកក់សំបុត្របានតាមរយៈ online booking ឬ available now បានចឹងឥឡូវនេះបើកឲ្យមានការ booking available ហើយលោករតនាតាមរយៈបាន email ឬក៏តាមរយៈបាន page ផ្ទាល់តែម្ដងគឺ Google បាន google.gl/4mkugv ផងដែរបាទព័ត៌មានលម្អិតអាចទំនាក់ទំនងតាមរយៈលេខទូរស័ព្ទ010 87 90 03012 39 2509ឬ010 90 39 87បាទបាទសូមអរគុណសម្រាប់បាទ AC ជំនួសមុខអភិជីវរដ្ឋផងដែរបាទយើងឃើញថាបរិស្ថានគឺជាប្រធានបទមួយមិនមែនគ្រាន់តែលើកឡើងដើម្បីជាការចូលរួមចំណែកក្នុងការរត់ប៉ារ៉ាតុងរយៈចម្ងាយខ្លីនេះទេប៉ុន្តែវាគឺជាប្រធានបទមួយដ៏សំខាន់នៃឆាកជីវិតរស់នៅរបស់ប្រជាពលរដ្ឋប្រចាំថ្ងៃរបស់យើងផងដែរបាទ